ខ្ញុំគណៈគុណចាស់គ្រប់ព្រះអង្គនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីគោរពនិងជាទីថ្លែងរាប់អាននៃលើនេះយើងបានមកដល់គ្រួសារទី 5ដែលជាគ្រួសារចុងក្រោយនៃការចែកទាននៅថ្ងៃនេះហើយខ្ញុំបានមកភាពនឹងធ្វើកិច្ចសម្ភារជាមួយនឹងញោមដើម្បីឲ្យដឹងអំពីស្ថានភាពនៃការរស់នៅរបស់គាត់ដោយតទៅណាចម្រើនពរញោមញោមញោមឈ្មោះអីដែរព្រោះមកបិទ ញោមមានជួនមេយុប្រហែលឆ្នាំហើយ70ហើយណាចាបងមានបងប្អូនទេបងប្អូនមាន3នាក់ហើយមានគ្រួសារដែរអត់បងអត់មានគ្រួសារសោះអត់អត់មានគ្រួសារសោះអត់អញ្ចឹងរងថ្ងៃរស់នៅជាមួយអ្នកណានៅតែឯងចុះផ្ទះនេះផ្ទះបងញោមឬផ្ទះម៉េចផ្ទះណែបងញោមគេផ្ទះបងអត់មានអីទេអញ្ចឹងនេះមកនៅក្នុងផ្ទះគេគេឲ្យមនុស្សបងគេទៅណាគេតាម បង្កអត់ហ្នឹងគេទៅបង្កបារាយអញ្ចឹងញោមតែខ្លួនមួយតែម្ដងចាអត់មានកូននេះទេកូនមាន2ដល់ងាប់មួយចឹងនៅសល់ប្រុសមួយគេបានប្រពន្ធគេទៅនៅតាមប្រពន្ធគេបាត់ទៅអញ្ចឹងចាអញ្ចឹងមានតែមកអើតញោមណាដែរអត់មានតែមកទៅយូរមានតែមកសោះដល់មកសោះចុំចូលឆ្នាំអីមានតែមកចូលឆ្នាំឆ្នាំគេមកអើតដូចទីភ្នៀវអញ្ចឹងអញ្ចឹងគេអត់មានតែផ្ញើអីមកឲ្យញោមអត់ទេអត់សោះ ហើយឥឡូវរស់រស់ដោយសារតែមិនទៅខ្ញុំបានធ្វើការនេះស្រុកគេមកទៅគេឲ្យកោតផងចឹងធ្វើទៅរៀងល្មុតរៀងអីឲ្យគេទៅម៉ាយបានប្រមាណដែរមួយថ្ងៃចំណាគេឲ្យ2000 3000គ្រប់ដែរអត់នឹង2000គេទិញហូបហូបទិញហូបហូបចាទិញកទិញអីវិញគ្រប់ប៉ុន្តែបានអ្នកដតីគេឲ្យបន្ថែមចាហើយមានដែរដល់ថ្នាក់ដាច់ពេលអីពេលខ្លះចាដល់ថ្នាក់ដាច់ពេលអីដាច់ពេលខ្លះអីដាច់អត់ទេមានគេ จะจะจุยផ្ដាល់យ៉ាងម៉ៅគេចេះតែជួយផ្ដាល់យ៉ាងម៉ៅបើឲ្យបងប្អូនអីមានគេហុចអីចឹងទេបងប្អូនបងប្អូនចឹងឯងគ្នាវាអត់ទេនៅទាំងអស់ដែរនៅទាំងអស់ប៉ុន្តែចឹងឯងគ្នាវាក្រហ្នឹងគ្នាវាអត់ចាអត់មានអីរួចអីបានរួចអត់បានហើយខ្ញុំពិបាកអីរងថ្ងៃដែលទៅប្រជុំមុខបាញ់បាទទៅប្របាមានឈឺអីទេខ្ញុំខ្ញុំថ្ងៃឈឺតាឈឺបានព្យាបាលអីទេជាបាទទៅពេទ្យទៅអីពួកពេទ្យណែ นี่គេពេកខំគេយំទៅនាំទៅពេកធំហើយបានបច្ច័យអីប្រកាសអីពីណាគេជួយខ្លះណែខ្ញុំមានសម្បត្តិក្រីក្រអញ្ចឹងហ្នឹងខ្ញុំគេអត់យកប្រាក់ទេណាអត់ទេបងៗអរគុណច្រើនណាហើយឥឡូវនេះមានសាប់របស់ជនយើងមកពីថារដ្ឋអាមេរិកមុនចូលឆ្នាំគាត់បានចំណាយប្រាក់មកឲ្យអង្គការដើម្បីរៀបចំចែកអំណោយចំនួន 5 គ្រួសារឥឡូវចែកបួនគ្រួសារញោមជាគ្រួសារចុងក្រោយណាព្រោះហើយឥឡូវនេះរបស់របរនេះបានមកដល់កន្លែងនេះហើយព្រោះមាន ក៏មានទឹកត្រីមានអីទឹកស្អាវមានមីមានត្រីខមានសម្ពាត់មានគ្រឿងសម្រាប់មានសាប៊ូមានគ្រឿងសម្រាប់ធ្វើម្ហូបអីនេះមានស្កមានខ្លាញ់អីពោជូនញោមណាហើយឥឡូវជូនញោមជាមិត្តរួមទៅទៀតណាពោអានេះគឺរបស់នឹងជូនញោមទាំងអស់ហើយពោញោមទទួលហើយណាពោឥឡូវញោមមានពាក្យពេចន៍អីថ្លែងញោមអរគុណដល់សប្បុរសជនគេទីចុះពោញោមណោអរគុណទៅអ្នកម្ចាស់ទៀនទៀន ណែលេខណោយនឹងខ្ញុំសូមអរគុណឲ្យពូនឲ្យរស់មានចូលឆ្នាំថ្មីឲ្យបានមានបានទៅមុខទៀតជួបទៅនឹងជើបសង់អូសាធុសាធុអរគុណច្រើនហើយសូមជូនពរញោមដូចគ្នាណាទេវតាឆ្នាំថ្មីសូមបីបាច់ថែរក្សាញោមឲ្យ មានសុខភាពល្អហើយសូមឲ្យកូនគេនឹករលឹកឃើញគុណរបស់ញោមហើយគេផ្ញើនេះផ្ញើនោះអីឲ្យញោមចឹងណាពោះ ពរសុខសប្បាយទៅចម្រើនអរគុណច្រើនពរគណៈគុណចាស់គ្រប់អង្គនឹងញញោមពុទ្ធបរិស័ទទាំងអស់ឥឡូវនេះកម្មវិធីចែកអំណោយជូនគ្រួសារទុរគតជនថ្ងៃនេះគឺនៅថ្ងៃទី 6 ខែមេសាពុទ្ធសករាជ 2560 ត្រូវនឹងថ្ងៃត្រូវនឹងឆ្នាំ2017ណាកម្មវិធីចែកអំណោយចំនួន 5 គ្រួសារដែលមានសប្បុរសជនយើងមកពីសហរដ្ឋអាមេរិកគឺបានបញ្ចប់ហើយហើយសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅណាញោមញាតិដែលនៅសហរដ្ឋអាមេរិកដែលបានចំណាយថវិកាដ៏មានតម្លៃណាយកមកធ្វើកម្មវិធីចែកទាននេះសូមជូនពរញោមហើយឈ្មោះផងញោមនឹងសរសេរដាក់លើកាមេរ៉ាវីដេអូនឹងតែម្ដងសូមញោមទស្សនាដោយរីករាយនឹងអនុមោទនាផងចុះព្រោះហើយសូមជូនពរញោមអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ 3 ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាចុងក